វិចិត្រករដែលមានសញ្ជាតិវៀតណាមម្នាក់ដែលមានឈ្មោះថា Ben Tran Ben Tran ចាគឺគាត់ជាវិចិត្រករម្នាក់ដែលគាត់មានភាពប៉ិនប្រសប់មែនទែនគាត់អាចគូគំនូរទៅលើសម្បកសុទ្ធបានហើយសម្រាប់គំនូររបស់គាត់នេះជំនាញនេះគាត់មានមួយរយៈពេល1ឆ្នាំប៉ុណ្ណោះហើយស្នាដៃគាត់នេះកំពុងទទួលបានការចាប់អារម្មណ៍ដំបូងឡើយគាត់គ្រាន់តែប្រើប្រាស់ទៅនឹងឧបករណ៍មួយចំនួនចេះធ្វើការគូលើសម្បកសុទ្ធតែប៉ុណ្ណោះក៏ប៉ុន្តែឥឡូវនេះគាត់បានច្នៃឧបករណ៍ទាំងអស់នោះកាន់តែប្លែកដោយមានដែតស្វានជាលក្ខណៈថ្មល្អិតល្អិតហើយគាត់បានធ្វើការបង្ហាញនៅស្នាដៃរបស់គាត់នេះឥឡូវនេះកំពុងតែទទួលបានការល្បីល្បាញពីរូបគំនូរនៅលើសម្បកសុទ្ធនេះ